ឋានចេះសឆ្អែប្រផេះឆ្អាបនេះសឆ្អែប្រផេះឆ្អាបខ្មៅឲ្យលើបដូចកូនចាយបងផ្អែមមកជាជាតិលើបកូនខ្ញុំ4ឆ្នាំបងប្រុសបាន5រៀលឯងមួយរៀលមួយរៀលបាទទី1អាទី1 12បង2ឆ្នាំបងចាទី2ប្រុសមួយស្រីមួយបងចាបងដែលយកឲ្យបងអត់ទេចាអរគុណបងចាខ្ញុំបងសួស្តីសួស្តីអរគុណបងយកមកចប់ហ្មងហើយបង8000ចប់បងខ្ញុំមានឱកាសចាមានឱកាសមានពេញខ្មែរមានសំអាងមានចាជិះកង់ថតទៅទីអាសនៈបាយសីទៅទៀតហ្មងចាចាបងចាចាបងចាដល់ក្មួយនោះអានឹង5000ហ្នឹងបងទៅដល់នោះលើ3000បងចាលើបងអូអត់ទេបងអើយមកខែតនេះពេញហ្នឹងចាបងចាអូខេបងចាចាំបើឯងច្រឡំហ្នឹងឯងហ្នឹងឯងសាយច្បាស់ទៅចៃប្រាប់ចៃប្រាប់ឯងនិយាយបើកត់យូរអី28ចេញ29ច្រឡំរោងគេច្រឡំថ្ងៃចាំបើចាថាក្រុងបលីស្អាតតែកំពុងខ្ញុំច្រឡំនៅស្អាតហ្នឹងថ្ងៃអាទិត្យតែក្រុងបលីអញ្ចឹងអាសាបែកមាត់ហ្នឹងច្រឡំអញ្ចឹងដល់ពេលអញ្ចឹងតែក្រុងបលីថ្ងៃគៀបអ្នកកម្មចាដើម្បីបង្ហើយស្ងាត់ចឹងសូមជូនបន្ថែមទៀតតចាបំរៀងចាសូមជឿសូមជួបជាមួយនឹងខាត់សួស្ដីចាអូប្រុសជឿម្ដងខាត់សរៃបុយលីខាត់សរៃសូមជឿងៀបតាកោអរឯងតែលេងណាណែងៀបកាកោអីក៏បានដែរទៅងៀបកាកោក៏បានបងដេញតិខេអូនចែមើល YouTube បាក់កំដាក់ឲ្យមើលអូនឡានThank you.
Thank you.
นี่ดอกปี๊ดอัดเลยI'm not sure.